ហើយមានអាកាសខ្លាយជាម្ចាស់ម៉ូតូយ៉ាម៉ាហាអាយរ៉ៃមួយគ្រឿងថែមទៀតពីសាកាតឆ្នាំម៉ូតូយ៉ាម៉ាហាអាយរ៉ៃថ្មីស្រឡាញ់គ្រប់គ្រប់គ្នាសម្រាប់អ្នកមានសំណាងហើយថ្មីថ្មីនេះសាកាតក៏បានប្រកល់រង្វាន់ម៉ូតូយ៉ាម៉ាហាអាយរ៉ៃក្នុងម្នាក់ចំនួន 1 គ្រឿងជូនដល់អតិថិជន 6 លុយអស់ចាស់អាយណេតស៊ីមនិរីរីអជីឬតាមចិត្តជាមួយការបន្ថែមតនន័យអ៊ីនធឺណិតរហូតដល់ទៅ500 មេហ្គាបៃត៍ជានាទីឬការផ្ញើសារក្នុងប្រព័ន្ធនោះនឹងមានឱកាសឈ្នះរង្វាន់ម៉ូតូ 1 គ្រឿងភ្លាមព្រោះរង្វាន់ម៉ូតូផ្ដល់ជូនជារៀងរាល់ថ្ងៃនិងមិនទាន់អស់នោះទេរង្វាន់ធំរថយន្ត MG ZS Series ឆ្នាំ 2026 មួយគ្រឿងតែអតិថិជនរូបណានឹងខ្លាចជាម្ចាស់រថយន្តនេះសេកាត់នឹងមានផ្សាយផ្ទាល់ការប្រកល់រង្វ
ឆ្នាំរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ពីកម្មវិធីជប់កម្ដៅដើម្បីឆ្នាំ2000ខានឆ្នាំម៉ូតូយ៉ាម៉ាហា X3 រៀងរាល់ថ្ងៃរង្វាន់ជានទីតានៅទិន្នន័យអ៊ីនធឺណិតឥតកាត់ថ្លៃរហូតដល់15%មេហ្គាបៃរង្វាន់ធំរត់គិតអឹមជីZS3 ឆ្នាំ2021ហែមទៀតផងប្រញាប់ឡើងរង្វាន់ទាំងអស់នេះកំពុងរងចាំអ្នកញញីក្រុមចាប់ជប់កម្ដៅសែលខាត់ for you Big Big Love ដោយលុយអស់ចាដើម្បីមានឱកាសឈ្នះ